ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងជួបគ្នាសារជាថ្មីទៀតហើយឥឡូវយើងមកមកអ៊ុតរង្វាន់ត្រាកនទៀតហើយបងប្អូនយើងមកអ៊ុតរង្វាន់ត្រាកនទៀតហើយឥឡូវបងប្អូនមើលមកជុំសិនទៅខាងលើនេះគឺ 8A ហើយខាងក្រោមនេះគឺលេខ13បងប្អូនហ្នឹងហើយបងប្អូនមើលមកជុំសិនទៅអញ្ចឹងណាបងប្អូនតោះឥឡូវយើងកុំឲ្យខាតពេលវេលាយូរយើងអឺគោះអ៊ុតរង្វាន់ទាំងអស់គ្នាទៅហើយមុននឹងគត់មុននឹងអ៊ុតរង្វាន់ហ្នឹងបងប្អូនជួយចុច like ចុច Subscribe Channel ខ្ញុំអ្នកមួយផងហើយ comment នៅខាងក្រោមមកចង់ឲ្យខ្ញុំធ្វើវីដេអូអំពីអឺមើលភេទជ្ជៈណាមួយបងប្អូន comment នៅខាងក្រោមមកខ្ញុំនឹងយកភេទជ្ជៈហ្នឹងយកមកលើកជូនឲ្យបងប្អូនមើលរង្វាន់ជាមួយខ្ញុំដែរតោះឥឡូវយើងកុំឲ្យខាតពេលវេលាយូរយើងគោះទាំងអស់គ្នាតែម្ដងទៅហាច់ចេញមកហើយបងប្អូនឥឡូវយើងចាំអ៊ុតទាំងអស់គ្នាឥឡូវគឺចេញអារូបនេះជាមួយនឹងរូបនេះឡងគ្នាបងប្អូនមើលនេះតោះឥឡូវយើងមើលរង្វាន់មួយកំប៉ុងបងប្អូនឥឡូវយើងត្រូវរង្វាន់មួយកំប៉ុងណាបងប្អូននេះត្រូវមួយកំប៉ុងភេទជ្ជៈត្រាកន OK ហ្នឹងហើយបងប្អូនអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេបងប្អូនយកតាមរបៀបហ្នឹងទៅនឹងត្រូវបានមួយកំប៉ុងហើយបើបងប្អូនត្រូវយករបៀបមិនត្រូវមិនខ្លះបងបងប្អូនអាចបងប្អូនអាច comment នៅខាងក្រោមបានប្រាប់ខ្ញុំផងឲ្យខ្ញុំបានដឹងនិងយកតាមបងប្អូនដែរអញ្ចឹងណាហ្នឹងហើយបងប្អូនអរគ្នាឥឡូវយើងមានតែប៉ុណ្្នឹងទេហើយបើសិនជាខ្ញុំនិយាយទៅលឹះលុះឬក៏ពាក្យពេចន៍មិនសមរម្យឬក៏ជាំឆ្គងនៅកន្លែងណាអីសូមបងប្អូនអធ្យាស្រ័យផងអធ្យាស្រ័យព្រោះខ្ញុំរៀងនិយាយជាប់ជាប់មកដែរបងប្អូនណាតោះឥឡូវជម្រាបលាបងប្អូនត្រឹមហ្នឹងហើយជម្រាបលាបងប្អូនអរគ្នាជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណច្រើនបងប្អូនទាំងអស់គ្នា។